我角色不可變化，承認下每天亦難，全程來為心中的家擔起責任，從未算太差，最靠將來對白，最靠將來對白，為何突然又有他？當琴話無力挽留住他，還是拋開他，再度能感動嗎？我也很真需愛他，我也很真需要他的話。 ជប់ការបោះឆ្នោតជាផ្លូវការចុងក្រោយសិនលួឈឹងគឺជាតួឯងគេចាំថាមិនពេញចិត្តយកថាសម្រាប់ចាក់លើក្បាលខ្ញុំមានគេឃើញលោកចាប់បានស្ថានគេជាមួយប្រពន្ធខ្ញុំរួចហើយមកអូហ្វីសជាមួយគ្នាទៀតផងលោកនឹងប្រពន្ធខ្ញុំជាស្អីទៅយើងពីរអ្នកចិត្តបរិសុទ្ធគ្មានអីកើតឡើងអ្នកដែលមានសហាយមិនមែនខ្ញុំតែជាលោកជាមួយសិនលួឈើងយើងឡើងគ្នាទៅហើយប្រធានហើយនឹងបងថ្លៃទៅចរចាគ្នាមិនដឹងដល់ណាទៅហើយទេគេដល់ទទួលឯក Superstar អារម្មណ៍ល្អខំទិញរបស់មកប៉ាវយើងមានអាណាត្រូវចាក់លើប្រឡាក់អស់ថែមទាំងប្រញាប់ទៅងូតទឹកនៅផ្ទះខ្ញុំមិនដែលឃើញទេណោះយើងនៅធីមជាមួយគ្នាមិនដែលឃើញលឹមឆៃលីនខឹងថ្នាក់នេះទេបែបនេះហើយចុះចាំអារម្មណ៍ថាលោកស្រីទីងជាអ្នកដណ្ដើមលោកទីងពីសិនលួឈើងគួរតែជារឿងពិតណាស់ពិតមែនហើយឆៃលីនមកជាមិនព្រមឲ្យលួឈើងប្រកាសថាគេដណ្ដើមប្រុសខ្លួនឯងយកទៅនៅមកដណ្ដើមយកតួឯកយកទៀតគំនុំចាស់គំនុំថ្មីសរុបគ្នាមិននឹងមិនបដៅលួឈើងបានម្ដងទៅមែនហើយបងប្អូនទាំងឡាយពួកនាងនៅក្មេងៗណាស់រឿងខ្លះទៀតវាមិនដូចជាពួកនាងគិតនោះទេមេលើកនេះសម្រួលបានដែរទេណែថាទៅណាមេពេលនេះប្រកាសលទ្ធផលជាផ្លូវការហើយតែលោកទីងនិងលោកស្រីទីងនៅនិយាយគ្នាមិនត្រូវយើងគួរតែរងាប់លទ្ធផលសិនទេស៊ូសិនសុំទោសដែលរំខានបន្តិចក្រោយប្រកាសលទ្ធផលបោះឆ្នោតកនហើយនោះខ្ញុំមិនសួរថាមានអ្វីកែប្រែតម្រូវដែរទេខ្ញុំនិយាយជាមួយលោកទីងហើយឲ្យលួឈើងជាតួឯងខ្ញុំរីករាយដើរតួប្រពន្ធចុងចំណែករឿងផ្សេងធ្វើតាមដែលព្រមព្រៀងគ្នាទៅធ្វើតាមលោកស្រីទិញប្រាប់ទៅគេគួរតែសួររឿងដែលពូជឹងបើកសន្តាគារខ្ញុំក៏ប្រាប់គេថានៅយប់នឹងខ្ញុំបានឃើញគេនៅជាមួយលួឈើងបើកវាហើយមិនប្រកបទេគេប្រាប់ខ្ញុំថាគេទៅរត់លួឈើងមកពីខ្ញុំប្រាប់គេថាលួឈើងនៅស្រឡាញ់គេក៏ទៅបដិសេធដោយខ្លួនឯងហ៊ានកំហុសដល់ថ្នាក់នឹងគេនៅនិយាយថាលួឈើងខូចចិត្តណាស់គេអាណិនទៅចូលទៅលួងលោមនឹងមិនសាវិញខ្លះទៅលោកប្រាប់ខ្ញុំខ្លួនឯងត្រូវរីកិតសម្ព័ន្ធភាពឲ្យបានល្អបើខ្ញុំចង់វិលទៅដូចមុនទុកថាគ្មានអីកើតឡើងខ្ញុំមិនគួរស៊ើបស្រាវជ្រាវរឿងតែលោកទីងប្រកែកទាំងទៅទឹងទឹះនឹងជឿរៀបការហើយត្រូវព្រមគ្នាខ្លះប្រកាសសំខាន់យើងមានកូនជាមួយគ្នា2នាក់ខ្ញុំគ្មានជំរឿផ្សេងនឹងក៏មើលរំលងរឿងអាក្រក់បានទេខ្ញុំគិតថាពេលរឿងធ្លាយហើយពួកគេគួរតែផ្ដាច់គ្នាបាននឹងអភ័យទោសឲ្យលោកទីងដែលមានសហាយតើមែនដែរទេមិនប្រកាសថាអភ័យទោសឬអត់ពេលនេះជីវិតរបស់ខ្ញុំមិនមែនមានតែទីងតុងយ៉ាងមកពីហេតុការណ៍នេះកើតឡើងតែខ្ញុំត្រូវសាំងអាជីពឲ្យបានល្អខ្ញុំមិនព្រមឲ្យឆ្លោះឆ្លួយទេតែនឹងត្រូវតែកណនីខ្លួនឯងខ្ញុំគិតថាលោកស្ដាយជំនួសខ្ញុំដូច្នេះហើភេងទទួលពាក្យនឹងខ្ញុំណាកូនរឿងនេះលោកត្រូវថតឲ្យបានល្អបំផុតបើលោកមិនតាំងចិត្តធ្វើស្មើនឹងខុសចំពោះខ្ញុំរុញការងារឲ្យលោកហើយណាដូច្នេះលោកត្រូវតែជួយខ្ញុំសាងការងារឲ្យបានល្អផងមិនក៏មិនតន់មកវិញទេកុំនិយាយថាដេកនៅស្ថាគារ
អត់ទេគេជាមនុស្សសំចៃស្ដាយលុយហើយមិនក៏ក្មេងៗឆាប់ទេមកម្លេះ ហេមិនមានតែលប៉ាហើយចូលមកនោះ ពួកយើងដឹងលទ្ធផលបោះឆ្នោតហើយម៉ាក់ខូចចិត្តដែរមិនបានជាតួឯកមែនទេ អត់ទេម៉ាក់ជាប់រវល់មិនទាន់មកវិញទេនិយាយជាមួយប៉ាក៏ដូចគ្នាដែរ ដូចចាំម៉េចនិយាយគ្នាពីដល់9នាក់អត់ម៉ាក់មិននឹងកើតទៅ មែនហើយខ្វះមិនបានសូម្បីម្នាក់បើម៉ាក់មិននៅពួកយើងមិនខ្វះពីប៉ាទេ ម៉ាក់មកវិញហើយលឹមឆៃលិនកូនគេចង់និយាយជាមួយអូនណា ម៉ាក់ទៅណាមិនក៏មកដល់ផ្ទះយប់ម្លឹង ម៉ាក់ទៅញ៉ាំបាយជាមួយបងហាន់យ៉ាងម៉េចនឹកម៉ាក់អេ ពូជឹងដឹងថាម៉ាក់ចាញ់ត្រូវដល់ខ្លួនទៅលេងជាប្រពន្ធចង់ខ្លាចម៉ាក់ខូចចិត្ត កុំបារម្ភបេះដូងរបស់ម៉ាក់មាំមួនខ្លាំងណាស់មិនថាប៉ះតង្កិចចិត្តប៉ុណ្ណាក៏ម៉ាក់ទទួលយកបានម្យ៉ាងទៀតណាអ្នកសម្ដែងត្រូវលេងបានគ្រប់តួអង្គប្រធានបទគឺម៉ាក់សម្ដែងពូកែណាស់ណោះ ប្រកាសហើយមែនទេកូន សួននឹងមុខមិនហ៊ានថាម៉ាក់សម្ដែងមិនល្អទេមែនទេ មែនហើយកុំនិយាយណាថាប៉ាមិនខ្លាចម៉ាក់ខឹងតសំលេង លោកប៉ាខ្លាចហើយហ៎ ណែសម្រាប់ថាពេលម៉ាក់ថតកុនប៉ាត្រូវមើលថែម៉ាក់កុំឲ្យហត់ហួរពេកមិនអញ្ចឹងមិនឲ្យប៉ារួយខ្លួនទេ ដឹងហើយប៉ាដឹងហើយអូខេប៉ុណ្្នឹងចុះណាបាយ បាយបាយ បាយបាយ មើលទៅកូនយើងទៅពីរនាក់ស្រឡាញ់អូនណាកតញ្ញូទៀតផងបង្ហាញថាគ្រួសាររបស់យើងមានក្តីសុខនៅជុំគ្នាសំខាន់ណាស់ពេលខ្លះបើមានអ្វីខូចមិនចាំបាច់បោះចោលនោះទេស្រួលមិនស្រួលយើងជួយគ្នាតែបន្តិចទៅជួសជុលវាបានវិញតាអូនសម្លាញ់ ការព្រមព្រៀងការលែងលះខ្ញុំសញ្ញេហើយលោកសញ្ញេទៅ អូនលែងពិតមែន ខ្ញុំសញ្ញេហើយនៅមិនពិតទៀតទេ អូនសម្លាញ់ខ្ញុំទទួលកំហុសក៏បានដែរខ្ញុំខុសនឹងអូនពិតមែនណាឲ្យឱកាសខ្ញុំដល់ទៅតែលិខិតលែងលះនេះខ្ញុំពិតជាមិនសញ្ញេទេទោះជាស្លាប់ក៏មិនសញ្ញេដែរ មិនអីទេមិនសញ្ញេមែនទេខ្ញុំប្តឹងលែងក៏បានហេតុផលគឺនៅបែកគ្នាលើសពី2ឆ្នាំ អូនទៅសុំខ្ញុំលែងមិនក៏នៅបែកគ្នា2ឆ្នាំ ភ្លេចហើយហ៎កូវីដ3ឆ្នាំលោកនៅហុងកុងរវល់ធ្វើអីមិនដែលទៅលេងយើងនៅកាណាដាសោះ អូនក៏ដឹងច្បាស់ថាត្រូវឃុំខ្លួនមិនមែននៅបែកគ្នាណាអូនប្រាប់តុលាការបាននេះតុលាការមិនទទួលស្គាល់ទេ ហើយបើខ្ញុំប្រាប់តុលាការថាលោកសាហាយជាមួយសិនលួចឈើងលើសពី2ឆ្នាំតុលាការជឿទេ អូនសម្លាញ់ខ្ញុំដឹងថាធ្វើខុសធ្ងន់អភ័យទោសឲ្យមិនបាននោះទេមិនគួរណាអភ័យទោសឲ្យខ្ញុំគិតពីអូនក្រៅពីលែងលះទៅគឺត្រូវមានវិធីល្អជាងនេះបើអូនចង់ទៅសម្រាប់ផ្លូវចិត្តគ្មានបញ្ហាទេតែរឿងលែងលះគឺពិតជាបងមិនព្រម ទៀតទេបើហើយនៅសតតែច្បាប់ចុងក្រោយឯកសារបញ្ជាក់ការមានសហាយលោកចង់ឲ្យគ្រប់គ្នាដឹងទេថាទីងតុងយ៉ៃធ្លាប់ធ្វើអីខ្លះ អូនសម្លាញ់ខ្ញុំដឹងថាអូនខឹងដល់បងហើយតែសាគិតមើលកូននៅក្មេងណាអូនចង់ឲ្យផ្ទះយើងបាក់បែកគ្រួសារអញ្ចឹងហ៎ គិតមើលឲ្យច្បាស់អ្នកដែលធ្វើឲ្យផ្ទះនេះបែកបាក់គឺលោកមិនមែនខ្ញុំក៏បារម្ភពីកូនរបស់ខ្ញុំការលែងលះរបស់យើងជាអាចកំបាំងមុនពួកគេមិនទាន់ផុតបន្ទោសខ្ញុំមិននិយាយអ្វីទាំងអស់រួមទាំងដែលលោកមានសហាយលោកព្រមឲ្យខ្ញុំទៅបានហើយមែនទេ ខ្ញុំមិនគិតពីគេឈ្មោះនោះទេមិនមែនរៀបរៀងអូនទុកព្រោះទៅការងារទេ លោកគិតយ៉ាងម៉េចមិនសំខាន់ទេខ្ញុំមិនខ្វល់ អូនថាមិនចង់ឲ្យកូនដឹងតែអូកបោបទៅធំបែបនេះកុំថាតែសន្តិសុខខាងក្រោមសូម្បីតែមនុស្សខ្វាក់ភ្នែកក៏ដឹងថាអូនរត់ចេញពីផ្ទះដែរ ខ្ញុំគិតហេតុផលទុកហើយខ្ញុំប្រាប់អាហានហើយថាខ្ញុំត្រូវចូលតួជាតួប្រពន្ធចង់ឲ្យបានចាំបាច់ត្រូវរស់នៅបែកពីលោករក្សាចម្ងាយរឿងលែងលះខ្ញុំមិនប្រាប់អ្នកណាសូម្បីហឺភេងក៏មិនដឹងខ្ញុំក៏ហកគេផងថាអភ័យទោសឲ្យលោកហើយដែលខ្ញុំធ្វើច្រើនដល់ម្លឹងនេះគោលដៅមិនមែនតែម្យ៉ាងទេមិនចង់ឲ្យការលែងលះប៉ះពាល់ដល់កូនជីវិតគូរបស់ខ្ញុំដើរទៅមុខទៀតមិនបានខ្ញុំសង្ឃឹមថាតួនាទីការងារនឹងបានរលូនបើលោកមានអារម្មណ៍រអៀលខ្លួនពិតមែនសូមឲ្យលោកជួយសាងកុននេះឲ្យបានល្អ បើអូនចង់ចូលតួរឿងកូននោះយើងដេកបែកគ្នាក៏បានដែរមិនចាំរើអីវ៉ាន់ចេញទេ លោកនៅមិនយល់ទៀតដែរខ្ញុំទ្រាំនៅផ្ទះនេះទៀតមិនបានមិនចង់ឃើញមុខលោកទេ
លោកក៏ដឹងថាស្រីនឹងនៅជាន់ក្រោមយើងមិនថាខ្ញុំនិយាយអីធ្វើអីនៅផ្ទះរបស់ខ្ញុំគិតរហូតថាគេនៅខាងក្រោមលើវាមានតែធ្វើឲ្យតែមានអារម្មណ៍ថាគំរក់ណាស់វានៅរងាទៀតផង អូនសម្លាញ់កុំទៅអីមើលផ្ទះរបស់យើងទៅទីនេះមានតែអនុស្សាវរីយ៍ដែលល្អអូនភ្លេចវាហើយ ខ្ញុំចាំបានការលើកមុនខ្ញុំរៀបវ៉ាលីលោកសប្បាយចិត្តដែលខ្ញុំបានទៅកាណាដាវិញព្រោះលោកនឹងបានទៅសាសងស្នេហាជាមួយអ្នកនៅជាន់ក្រោមជួយអបផងលោកទីងថ្ងៃនេះមកដល់ហើយ អូនសម្លាញ់អូនសម្លាញ់ លោកនិយាយជាមួយលឹមឆៃលេនហើយនៅមានអីប្រាប់ខ្ញុំទេ នាងត្រៀមខ្លួនថតកូនទៅបានហើយរឿងផ្សេងទៀតខ្ញុំជាអ្នកចាត់ការយប់នេះសម្រាប់ស្រួលទេ ខំដណ្ដើមតួឯកបានមកហើយចុងក្រោយនៅតែអារម្មណ៍មិនល្អមិនចំណេញសោះ ខ្ញុំគ្មានដណ្ដើមទេណាខ្ញុំគ្រាន់តែទាមទាររបស់គូជារបស់ខ្ញុំមកវិញលោកក៏នៅដែរអ្នកក្រុមហ៊ុននេះចូលចិត្តលួចស្ដាប់គេនិយាយគ្នាណា គេអង្គុយយូរហើយនាងមិនចាប់អារម្មណ៍នឹងគេតែប៉ុណ្ណោះ មិនប្រាប់ មនុស្សដូចនាងព្រមស្ដាប់អ្នកដទៃមិនយល់ថានាងគិតបែបណាទេនាងក៏ដឹងថាក្នុងចិត្តប្រុសមិនមែនមានតែនាងតំណែងភរិយាមានតំណែងខ្ពស់ណាស់ លោកមិនយល់ព្រោះលោកមិនមែនជាស្រី ខ្ញុំក៏ចង់ដឹងថាលោកទីងមានកន្លែងណាដែលល្អទៅដែលធ្វើឲ្យមនុស្សពីរនាក់បាត់សតិបានគ្រប់គ្រងទាំងពីរនាក់គួរឲ្យអភ័យទោសឲ្យដែរ ខ្ញុំយល់មនុស្សងងឹតមុខនឹងនៅលើលោកនេះប្រុសដែលមានមុនស្នេហ៍នៅមានច្រើនដូចជានៅមុខនាងខើភិញនេះឯងមានបានរៀងខ្ពស់មើលយ៉ាងម៉េចក៏ល្អជាងទិញតុងចៅ លោកក៏មិនអត់ដែរធ្វើបើមិនខ្ពស់ធំគឺមានគុណភាពខួរក្បាលលោកល្អមានលុយមានចំណូលចិត្តខ្ពស់តែកន្លែងដែលលោកអនគឺមានមហិច្ឆតាខ្ពស់ពេកមិនដែលខ្វល់ផលពីបច្ចុប្បន្នពីនេះអ្នកដែលលោកស្រឡាញ់ធ្លាក់ចូលសមុទ្របាត់ហើយតាមមែនទេលោកជិតស្លាប់ទៀតកងឡានស្រែកសងជីវិតដោយលោកនៅក្បែរខ្លួនតែគេមិនចាប់យកមិនខ្លាចក្តីស្លាប់ចង់ហែឡើងច្រាំងខ្លួនឯងចុងក្រោយក៏លិចលង់ស្លាប់មិនអីទេមែនទេ ខ្ញុំថាហៃឡានខ្លួនឯងលោកមិនបាច់ជន់ខ្ញុំទៅទេ ឃើញនាងមានគ្រោះថ្នាក់មិនយ៉ាងទុកឲ្យនាងស្លាប់បានទៅខ្ញុំសង្ឃឹមថានឹងបានទទួលឱកាសពីនាង ខ្ញុំដឹងថាខាងមុខមានគ្រោះថ្នាក់តែវាចិត្តដល់ខ្សែជ័យហើយខ្ញុំគ្មានហេតុផលចោទចាញ់ តែខ្ញុំ ខ្ញុំដឹងលោកល្អនឹងខ្ញុំណាស់តែយ៉ាងម៉េចក៏លោកមិនមែនគេលោកថាខ្ញុំងងឹតងងល់ក៏បានដែរគិតថាខ្ញុំមិនស័ក្តិសមនឹងលោកក៏បានដែរខ្ញុំមិនទុកលោកជាពវៀនកងឡានលោកជាមិត្តដែលល្អណាស់ល្អម្នាក់ខ្ញុំមិនដឹងទេថាខ្ញុំហេតុបានទៅដល់ច្រាំងឬក៏អត់តែខ្ញុំចង់បានកម្លាំងចិត្តពីលោក
លោកកុំចេះស្ដីឲ្យខ្ញុំបានទេលោកទុកឲ្យខ្ញុំហាលសិនទៅ នួឈឹង ហើយនឹកដល់ពេលដែលមិនទាន់រៀបការណា នៅនឹកធ្វើអីបានកូនពីរនាក់ហើយថែមទាំងកន្លងផុតយូរហើយតែគ្នាមិនយល់ចិត្តឯងសោះតាមពិនការចូលតួមានច្រើនវិធីមិនក៏មិនចូលផ្ទះ បើសិនជាឲ្យគ្នាជាមេផ្ទះនៅផ្ទះរាល់ថ្ងៃមើលមុខស្វាមីដល់ពេលថតមែនតែនគ្នាខ្លាចមិនចូលតួនឹងតួប្រពន្ធចុង វាពិតមែន តែគ្នាមិនយល់សោះចិត្តរបស់ប្រពន្ធចុងការពារវាយ៉ាងម៉េចទៅដឹងក៏ដឹងថាធ្វើឲ្យក្រុមគ្រួសារគេបាក់បែកដឹងថាគេឈ្មោះនឹងដុនដាបក៏នៅតែធ្វើឲ្យបាន សំណាងហើយដែលម្ដាតួជាឃាតករមិនអញ្ចឹងត្រូវធ្វើជាសម្លាប់មនុស្សហើយ បើពេលនេះការសម្លាប់មនុស្សមិនខុសច្បាប់ខ្ញុំសម្លាប់ឯងមុនគេ អ្នកដែលឯងចង់សម្លាប់បំផុតជាសិនលួឈើងមែនទេគេដណ្ដើមយកតួឯងទៅឯងមិនខឹងគេទេ អើតែខឹងធ្វើអីខឹងទៅក៏កែប្រែការពិតមិនបាន ហើយដំបងគ្នាគិតថាឯងជួយទាមទារភាពបរិសុទ្ធពីលោកឈៀវឲ្យបានហើយពួកឯងកាន់តែល្អជាមួយគ្នាអ្នកនៅកណ្ដាលដូចខ្ញុំនឹងបានសម្រាតែមានឯណាពេលនិយាយក្នុងកម្មវិធីនៅនិយាយរឿងដែលឯងដណ្ដើមសង្សារទៀនឯងថាដែលគេនិយាយបែបហ្នឹងមកពីប៉ុនប៉ងដណ្ដើមតួឯងរបស់ឯងអត់ បើគេដណ្ដើមឲ្យគេដណ្ដើមទៅបើត្រូវដណ្ដើមគ្នាទៅបានជារបស់ខ្ញុំមកជាមិនចង់បាន ត្រង់ដល់ម្លឹងផង មែនហើយរឿងដែលគ្នាមិននៅជាមួយឯងកុំប្រាប់អ្នកណាមិនចឹងអ្នកសារព័ត៌មានសរសេរតាពីហើយ ដឹងហើយបើមិននិយាយគ្មានពិបាកទេបន្តិចទៀតឯងថតកុនជាមួយលួឆេងត្រូវជួបគ្នាព្រឹកល្ងាចត្រូវធ្វើជាគ្មានអីវាពិបាកជាងឆ្ងាយណាស់ ធ្វើអីនឹង លោកទីងខ្លាចមានរឿងពេលនេះប្រជុំហើយក៏ឲ្យខ្ញុំយកធុងសម្រាមចេញមកសិន សួស្ដី ហើយពេញលោកមកក៏ល្អហើយណាចាប់ផ្ដើមប្រជុំទៅ ប្រជុំហើយប្រជុំក៏ល្អហើយសួស្ដីគ្រប់គ្នាជួនជាខ្ញុំជាតួរងអូខេ តាមពិតទៅណាត់មកជួបជុំថ្ងៃនេះគឺដើម្បីណែនាំអ្នកដឹកនាំរឿងអាហារផ្ទះដៃបន្តិចទៅលើកនេះហាពេញគឺជាអ្នកដឹកនាំរឿងអ្នកនិពន្ធលើកដំបូងហើយមានអាហារជួយរៀបចំធីមឲ្យពួកយើងខ្ញុំជឿថានឹងថតបានរលូនល្អ មករីករាយស្វាគមន៍រីករាយស្វាគមន៍ ស្គាល់គ្នាហើយមិនបាច់គួសមសម្រាប់ថាកាមេរ៉ាជាងផាត់មុខភ្លើងខោអាវមានគ្រប់យ៉ាងហើយឲ្យតែសាំង character តាមសាច់រឿងកុនផ្ដាំថតនៅដើមខែក្រោយគ្មានបញ្ហានោះទេ មែនខ្ញុំកំពុងការអត្តមត់គ្រប់គ្នាមានអីណែនាំអាចនឹងជិះនៅពេលនេះបាន ខ្ញុំថាសាយរឿងអូខេតែពេលចាំមិនល្អក្នុងអត្ថបទគឺតួឯកស្រីចេញពីកំអែលមេផ្ទះខ្លាចជាស្រីរឹងមាំមានតួនាទីការងារធ្វើឲ្យស្វាមីកាយខ្លួនសំហេតុផលអីប្តីប្រពន្ធលែងស្រឡាញ់គ្នាហើយសិទ្ធិភាពប្រពន្ធបងសម្លាញ់ប៉ុណ្ណាប្តីក៏មិនចាំបាច់ត្រូវវិលទៅនៅជាមួយវិញដែរ ខ្ញុំគិតម្នាក់ក្នុងប្រពន្ធចុងឆ្លក់នឹងខ្លួនឯងថាធ្លាប់ស្រឡាញ់គ្នាជាមួយតួឯកប្រុសទាស់តែខ្លាចជាស្នេហាពិនបែរជាមិនដឹងថាក្នុងភ្នែកមនុស្សប្រុសស្នេហាគ្រាន់តែជាបង្អែមរឿងសំខាន់បំផុតគឺការងារនិងក្រុមគ្រួសារណោះ មានហេតុផលយោបល់របស់អ្នកទាំងពីរគឺសុទ្ធតែមានន័យណាស់ក៏ប៉ុន្តែយើងកំពុងនិយាយគឺរឿងថតកុនណា ដែលខ្ញុំនិយាយគឺកុនណាលោកគិតថាខ្ញុំនិយាយអីទៅ អូយអ្នក ខ្ញុំក៏និយាយរឿងកុនទិញលោកជាប្រុសសុំស្ដាប់យោបល់លោកបន្តិចមក អូយខ្ញុំគ្មានយោបល់អីទេអត់ទេ តែខ្ញុំមានតាមពិតខ្ញុំក៏ជាប្រុសខ្ញុំគិតថាខ្សែផ្លូវស្នេហារបស់តួឯកស្រីទាំងពីរនាក់គួរតែមានជំរើសច្រើនជាងនេះទៀតណាដូចជារើសយកខ្ញុំជាតួរង អ
เพញលោកជាអ្នកដឹកនាំរឿងអ្នកនិពន្ធលោកមានអីនិយាយទៅ ខ្ញុំគិតថាទូឯកស្រីមានចំណុចគួរឲ្យចាប់អារម្មណ៍ទាំងពីរចំណែកទូជាស្វាមីត្រូវមានចំណុចទទួលខុសត្រូវខ្លាំងបំផុតចិត្តស្ទះស្ទើរចិត្តសាវ៉ាទទួលខុសត្រូវ ទៅ ទាំង ឆ្ ពីរ ងាយហើយទៅឆ្ងាយហើយ ខ្ញុំសម្ដៅលើកនទេ ខ្ញុំមើលដឹងថាគ្រប់គ្នាមានសំណើច្រើនណាស់ពាក់ព័ន្ធនឹងពេលចំតែយើងត្រូវមានពេលសរំលោកទីងលោកត្រូវសម្រេចចិត្តណា មិនឲ្យយើងសម្រេចចិត្តទៅវិញគឺចេះទេណាឲ្យសម្រេចចិត្តពេលនេះគឺមុខជាទៅមិនរួចនោះទេថ្ងៃនេះពួកយើងប្រជុំប៉ុណ្ណឹងសិនទៅល្អទេពេលរសៀលត្រូវធ្វើ corrector អញ្ចឹងត្រូវសម្រាប់ទៅល្អជាង អូហូអែមណា corrector ប្រពន្ធចុងរបស់ឯងនីងស៊ីនឹងសាច់រឿងណា មានតែ corrector មិនគ្រប់ទេចង់អ៊ីននឹងតួប្រពន្ធចុងនៅខ្វះអីបន្តិច ខ្វះអី ចិត្តដែលឃ្លាវខ្លា អូខេបែបនេះល្អទេ អូខេហើយ អ្នកជាប្រពន្ធដើមការងាររវល់ណាស់ត្រូវមើលថែធ្វើកិច្ចការផ្ទះរាល់ថ្ងៃឯណាត្រូវដាំបាយឯណាត្រូវបោកខោអាវត្រូវមើលថែកូនទៀតគ្មានពេលផាត់មុខទេខ្ញុំថាលាងមុខទៅចេញជ្រួញពីបេខ្សែទៅវាដូច វាមិនខុសទេមានតែម្នាក់ឯងដែលដឹងច្បាស់បំផុតថាប្រពន្ធដើមត្រូវត្រឹមបែបណាថ្ងៃនេះឯងបានផាត់មុខមាត់ទេហេតុអីបាននៅមានខិនឈុលអូខិនសានេះឯងវ៉ាវតែងបែបនេះអីហ៎ដូចជាចិត្តតិចហើយប្រាប់ឃើញចង់លៀងសាហាយជាមួយទេណោះ មនុស្សប្រុសមិនចូលចិត្តស្រីតែងខ្លួនសិចស៊ីទាំងអស់ទេដឹងពេលខ្លះជួនកាលលិចបន្តិចបាត់បន្តិចតើពួកគេរំភើបអ្នកដឹកនាំរឿង corrector នេះអូខេទេ ទាញជាភាពមេផ្ទះចេញមកបែបនេះឯងសិចស៊ីបន្តែងភ្នែកឲ្យដៃបន្តែងសម្ញាញ់បន្តិចទៀងសម្បែបជូជីនចិត្តអាក្រក់បន្តែងអូសង្ហាណាសុំសង្ហាជាងនេះបន្តិចបានទេនឹងល្អណាស់ ស្អី យ៉ាងម៉េចដែរ corrector ខ្ញុំល្អទៀត ឯងថាមិនហ្នឹង ឡឲ្យទៅមុខខ្ញុំវិញមកបែកយ៉ាងលើហើយណា បាយស្អីហ៎សង្ហាសឹងស្លាប់នឹង តាមគេទៅ សំទោសផងមិនតាន់ដល់វេនទូរងទេនៅថារូបក្រុមគ្រួសារនិងរូបគូស្នេហាច្រើនទៀត អាទីងកំរឹងពេកមើលពីអ្នកប្តីប្រពន្ធគៀកគ្នាបន្តែងពេលយករូបថតក្មេងៗមកកាត់តក៏ដូចជារូបក្រុមគ្រួសារហើយចិត្តប្រពន្ធបន្តែងចិត្តបន្តិចទៀតបានដឹង ចូលទូបន្តិចទៅញញឹមខ្លះក៏បានដូចប្តីប្រពន្ធដែលស្រឡាញ់គ្នា ត្រូវហើយស្វាមីមានសហាយនៅក្រៅមានអារម្មណ៍ថាខុសចំពោះប្រពន្ធនៅផ្ទះបរិយាកាសតឹងតែងវាត្រូវហើយ ប្រពន្ធលោកគិតថាយើងនៅស្រឡាញ់គ្នាមិនគ្រប់គ្រាន់អញ្ចឹងចេះយើងទៅដើរលេងជាប្តីប្រពន្ធមែនតើមួយថ្ងៃសាសងគ្នាបង្កើតសម្ព័ន្ធភាពបន្តិចពេលថ្ងៃថតមែនតើទៅវាធម្មជាតិស្នេហាបែបប្តីប្រពន្ធល្អទេ មិនចាំបាច់ទេថតជាមួយគ្នាច្រើនរឿងហើយពេលដែលថតមែនតែនធានាថាគឺពិតជាធ្វើបានមែ មិន ន មែនទេគំនិតល្អណាស់លួឈើងខំប្រឹងប្រែងថែមជួយឲ្យកាន់តែឆាប់ចូលតួគំនិតនេះល្អ មែ ណា ន ស់ ទេ តាមពិតនៅជាគូស្នេហ៍និងស្និទ្ធស្នាលគ្នាខ្លាំងជាងនេះសាកគៀកគ្នាប៉ះពាល់ខ្លួនប្រានគ្នាខ្លះឬមួយក៏ឲ្យខ្សែភ្នែកគ្នាខ្លះក៏បានដែរសាកអោបឲ្យណែនបន្តិចហើយមើលភ្នែកស្រឡាញ់គ្នា ឃើញទៅភ្នែកណាលឹមឆៃលីនរំញែកបន្តិចទៅអញថ្នឹងស្រាប់ហើយអោបអាណានទៅឆាឈុលបន្តិចបែបមានផ្កាភ្លើងទៅដូចប្រពន្ធចុង កុំឲ្យអងបន្តទៀតទៅ បន្តហើយណាគៀកបន្តិចមក អូយណែ ថតប៉ុណ្្នឹងសិនបានហើយទៅសម្រាប់ទៅ
លឹមឆៃលិនបើដើរចេញពេលនេះគេនឹងដឹងថាពួកយើងឆ្លោះគ្នាអ្នកសម្ដែងអាជីពនៅមុខកាមេរ៉ាត្រូវការក្លាហានបន្តិចអ្នកណាថាយ៉ាងម៉េចក៏ធ្វើដូចជាមិនដឹងមិនលឺទៅផឹកកាហ្វេមួយកែវទៅកុំខឹងអីខ្ញុំថារកពេលទំនេរអង្គុយនិយាយគ្នាតាមសម្រួលទៅអញ្ចឹងបានល្អជាងបងសម្លាញ់អញហៅគេបែបនេះមែនទេបងសម្លាញ់ ប្រពន្ធលោកមកហៅហើយ អ្នកទាំង3នាក់ចូលតួបន្តិចទៅយើងថត poster អាចចូលទៅថតប្រម៉ូទបាន លឹមឆៃលិនឯងប្រើភ្នែកដៀងបន្តិចដៀងមកអាទីងដៃរបស់ឯង2នាក់បែបប៉ះគ្នាបន្តិចបន្តួចតែមិនខ្លាំងចំណែកអាទីងត្រូវដៀងភ្នែកមកវិញហើយមានស្នេហាជ្រាលជ្រៅសម្លឹងមកលួឈើងត្រូវគិតថាខ្លួនឯងមានក្តីសុខណាស់អោប្រុសនៅនឹងមុខឲ្យជាប់មិនព្រមលេងស្វាមីទៅណាល្អណាស់លឹមឆៃលិនសាយកក្បាលផ្អែកមកអាទីងល្អណាស់ឲ្យលោកទីងទៅសម្រាប់សិនទៅថតប្រពន្ធដើមនិងប្រពន្ធចុងអរគុណតទៅជាគូប្រខំគ្នាប្រពន្ធដើមនិងប្រពន្ធចុងត្រូវការពាក្យណែនាំទីមិនបាច់ទេមែនហើយមិនបាច់មានការណែនាំងាយណាស់ល្អណាស់បែបនេះបន្តទីលេងណាវាលើសហើយតែបន្តតែបែបនេះអូអែមណាស់បន្តទៀតអែមណាស់ល្អណាស់មកខ្ញុំជួយប្រពន្ធលោកហូរហានពេកហើយតែឡើងខ្លាំងមិនចេះបន្ថយដៃបន្តិចទេអ្នកដែលតែខ្លាំងមិនមែនតែប្រពន្ធខ្ញុំទេអូយអ្នកបាទវាមែនគេមិនគួរសមខ្ញុំគួរសមដាក់គេធ្វើអីតែហេតុអីខ្ញុំមានអារម្មណ៍ថាគេគុំនឹងលោកខ្លាំងណាស់មកពីវាចូលតួហួសហេតុពេកចាំមែនហើយឈឺខ្លាំងទេខ្ញុំមើលបន្តិចមើលមុខហើមហើយតែឈឺបំផុតគឺភ្នែកនេះត្រង់នេះនាងទៅជាមួយខ្ញុំបន្តិចទៅធ្វើអីវាស្ងួតកឲ្យកបោមកហើយលោកធ្វើអីណានេះសតិទៅនឹងមកធំទៀតឈប់ព្រាមទៅលោកនឹងឲ្យគ្មានសតិសុកយកទឹកមកចាក់លើខ្ញុំធ្វើអីខ្ញុំបានសតិនាងចាំមិនដែរធ្វើមករំជួចចិត្តធ្វើទៀតទៅខ្ញុំដឹងថានាងខឹងទុកវាធ្វើអីគឺថាតែកំភ្លៀងពី3ដៃនឹងបាត់ខឹងនាងក៏បានឃើញហើយគឺពួកគេគ្មានបែកគ្នាទេឬនៅឲ្យពួកគេកុហកតើតែនឹងស្រាប់មែនទេលោកខឹងពួកគេទៅចាក់ទឹកដាក់គេទៅមកចាក់លើខ្ញុំធ្វើអីខ្ញុំខឹងតែនាងទុំជ្រីគ្មានបានថានាងវិចារគេធ្លាក់ពលិកម្មចិត្តដើរនិយាយមកគឺទ្រាំជួបបណ្ណាទៀតទំរំគិតឃើញខ្ញុំមានសតិល្អតែខ្ញុំក៏សង្ឃឹមថាខ្ញុំនឹងគ្មានសតិតែលោកអ្នកបង្រៀនខ្ញុំប្រាប់ថាសុភាពបែបនេះល្អចំពោះខ្ញុំបំផុតហើយខ្ញុំមិនចង់ឲ្យវាបែបនេះទេខ្ញុំមិនចង់នឹកដល់វាតែក៏នៅតែចង់ដឹងខ្ញុំស្មានមកដល់ថាការពិតវាអាក្រក់ជាងខ្ញុំគិតទៅទៀតពេលកាន់តែដឹងច្រើនខ្ញុំក៏អភ័យទោសឲ្យទីងតងយ៉ាងមិនបានហើយយើងធ្វើតែដូចដើមលែងបានហើយថ្ងៃមុនខ្ញុំប្រាប់គេហើយថាខ្ញុំសំឡេង
តែវាមានប្រយោជន៍ទេខ្ញុំមិនចង់ឲ្យកូនដឹងខ្ញុំមិនចង់ឲ្យពួកគេដឹងថាគេមានឪពុកបែបហ្នឹងខ្ញុំនិយាយចេញមកមិនបានខ្ញុំក៏ជឿចាំលោកក៏ដែរលោកនឹងឯងស្អីលោកក៏ថាលែងថតកំទៀតហើយលោកដឹងទេថាខ្ញុំឈឺចាប់ខ្លាំងប៉ុណ្ណាពេលដែលខ្ញុំអស់ស្វាមីហើយខ្ញុំមិនចង់បាត់បង់ការងារទៀតទេបាយចិត្តរបស់លោកក៏គំរូអស់ហើយខ្ញុំរស់ទៀតយ៉ាងម៉េចលោកយល់ទេសុំទោសខ្ញុំមិនដឹងថានេះចាប់ដើមសម្បត្តិហើយខ្ញុំសន្យាខ្ញុំនឹងតាំងចិត្តថតទាន់រឿងនេះខ្ញុំសន្យាគំរក់យ៉ាងម៉េចហើយសតិបានហើយណែបានហើយយ៉ាងម៉េចសប្បាយចិត្តហើយនៅសំមុខហើយរោរឿងតែទឹកអស់បន្តិចនឹងស្ងួតតើឲ្យជាប់ឲ្យបាយណែនាំខ្ញុំមកទីនេះធ្វើអីពុកផ្ទះអាហារនឹងណាវារឹងពេកដេកទៅឈឺខ្នងណាស់ពុកដែរនាងមើលអាចដេកបានទាំងសងខាងដែលតាំងវាទន់ល្អផ្នែកខាងក្រោមបែបរឹងណាស់ខាងក្រោមរឹងណាស់ហេលោកគិតថាម៉េចគំនិតខ្ញុំសំខាន់ទេសំខាន់នឹងរឿងខ្លួនឯងទេអូខេយកអានេះចុះលឿនបំផុតនឹងយកទំនិញឲ្យខាន់ស្អែកទេសុំលឿនបន្តិចបានទេពេលនេះកាលវិភាគដឹកជញ្ជូនពេញមានរបស់ក្នុងហាងទេខ្ញុំចង់ទៅខ្លួនឯងបាន6ហ្វុតណាលោកទៅរួចសុំមើលសិនមានរបស់ថ្មីមួយសង្សារអ្នកនាងគួរឲ្យស្រឡាញ់ណាស់ចិត្តល្អណាស់ខ្លាចអ្នកនាងឈឺខ្នងក៏ជួយយកឲ្យមែនហើយទំនេរគ្មានអីធ្វើចូលចិត្តបង្អួតសាច់ដុំខ្ញុំទៅបើករបស់ឲ្យចាំមកផ្លែសប្បាយចិត្តទេលេងបន្តិចមិនបានទេមិញចាក់ទឹកដាក់ខ្ញុំអូបើមានអ្នកគិតថាយើងជាសង្សារគ្នាបញ្ជាក់ថាខ្ញុំនៅស្អាតណាស់សុំទោសខ្ញុំលែងជញ្ជូនខ្លួនឯងហើយពេលអាហារមកវិញឃើញកន្លែងដេកថ្មីរបស់ខ្ញុំគេនឹងសរសើរហើយដូរសំបីតែកន្លែងគេងបញ្ជាក់ថាមិនទៅវិញទេប្រាប់ថាសុំលែងហើយតែនៅផ្ទះនោះមើលមុខគេក៏គ្មានន័យដែរតែនឹងប្រាប់អាហារថាចង់ឲ្យចូលតួពីកុហកនេះបោកមិនបានជូរនោះទេចាំនិយាយគ្នាចាំឲ្យថតកុនចប់សិនទៅហើយតួរបស់នាងចាប់ដើមចូលតួហើយនៅលោកគិតថាម៉េចដែរនៅមិនបានគ្រាន់តែថតរូបជាមួយលោកទីងធ្វើខ្លួនតាំងតែងបញ្ចេញមកមុខទាំងអស់នាងនៅចូលមកដល់ភពប្រពន្ធចុងហើយកុំថាតែប្រពន្ធចុងសង្សារក៏មិនដែលមាននឹងគេដែរមែនមុនស្គាល់អាទីងខ្ញុំគិតថាគួរតែធ្លាប់មានប៉ាពីរលើបានប្រហែល2ដងតែក៏មិនមែនជាសង្សារគ្នាមែនតែនក្រោយមកខ្ញុំជួបអាទីងក្រោយពីនឹងខ្ញុំជាអ្នកលួចស្រឡាញ់គេមិនទាន់ញ៉ាយគ្នាផងក៏ខូចខ្លួនភ្លាមក៏មានផ្ទៃពោះវាដូចហេតុការរុញដើរទៅខាងមុខកន្លងវគ្គឃ្លាទាំងអស់តែម្ដងសុកក៏ខ្លាចជាប្រពន្ធជាម្ដាយរបស់ក្មេង2នាក់ខ្ញុំក៏ចង់សាកប្រុសតាមញ៉ែចង់ភ្លក់រសជាតិនៃការមានសង្សារដែរមិនដឹងថានាង innocent ឬមួយក៏សំណាងល្អទេលួយឈើង
គេមានលេសបានប្រើជីវិតស្វាមីភរិយាជាមួយទីងតុងយ៉ៅពួកគេពូកែសម្ដែងណាស់បើខ្ញុំថតកុនជាមួយពួកគេខ្ញុំពិតជាចាញ់ខ្ញុំគិតថាខ្ញុំនេះឯងត្រូវសាក់ប្រើជីវិតថ្មី មិនក៏មានអារម្មណ៍បបួលខ្ញុំបញ្ញ៉ាំបាយជាមួយ បារម្ភពីរបួសរបស់លោកនឹង ចិត្តជាហើយអ្វីដែលខ្ញុំខែបំផុតនោះគឺពីអ្នកថត poster រករឿងផ្ទះខ្ញុំបែកមាត់ហើយខ្ញុំយល់បានសរុបទៅខ្ញុំសំទៅត្រូវ មិននឹងស្មានថាគេប្រកាសប្រជាណាឃើញច្បាស់ថាគេគុំលោក ខ្ញុំដឹងខ្លួនច្បាស់ពួកគេទម្លាយដាក់ខ្ញុំត្រូវហើយបានតែខំមាត់លឹមឆៃលិនផ្ទះខ្ញុំហើយគេបានប្រសើរឡើងខ្លះទេ សុកខ្ញុំធ្វើទៅសួរគេត្រង់ទៅ ហើយគេឆ្លើយនឹងខ្ញុំ លោកទីងដែលខ្ញុំប៉ាវបាយលោកព្រោះខ្ញុំចង់អរគុណដែលមិនបានប៉ាវមន់គ្មានចិត្តមិនដេញខ្ញុំចេញខ្ញុំគឺជាមនុស្សមាត់ដាច់នៃជារឿងរបស់លោកដូច្នេះថ្ងៃនេះខ្ញុំអញ្ជើញលោកមកគឺប៉ាវបាយមន់សំទៀនកុំល្ងងអី សរុបទៅអ្នកដែលខុសគឺខ្ញុំលេងភ្លើងមិនឆេះក្រុមគ្រួសារខ្ទេចអស់បុណ្យធំ ប្រពន្ធរបស់លោកបានអញ្ជើញរឿងដែលលោកលេងគ្នាហើយខ្ញុំគិតថាគឺជារឿងដែលល្អក្នុងសង្គមនេះគឺមានគូច្រើនដែលធ្វើបានអ្នកខ្លះគឺលាក់ចិត្ត10ឆ្នាំពេលនេះលោកធូរចិត្តបានហើយ ប៉ុណ្ណឹងដែលធូរចិត្តបានគួរតែជាលោក មែនហើយលោកអាចខ្ញុំមិនថយការឈឺចាប់ឲ្យនៅសូនការលេងលះស្ងៀមស្ងាត់គឺជាការស្រោចស្រង់ពេទ្យប៉ោងដែលចិត្តបែកឲ្យវិធូខ្យល់ខ្លួនឯងចុះគ្មានផលប៉ះពាល់ដល់ក្រុមគូសានការងារ ហេតុអីខ្ញុំមានអារម្មណ៍ថាឈឺចាប់ម្ល៉េះហេតុអី ការថប់នឹងការលេងលះគឺជារឿងសំខាន់ក្នុងជីវិតថ្ងៃមុនលោកបាននិយាយថាមិនដឹងរើសយកមួយណា វាមិនងាយដូចជាលោកនិយាយនោះទេ ប៊ីការ៉ូរើសឲ្យលោកលឹមឆៃលីនក៏រើសឲ្យលោកចម្លើយដែលលោកចង់បានគឺសិនលួឈឹងថាមិនល្អទៀតទេ ហាងអាហារនេះថ្លៃណាស់ ម៉ាក់ចាំបានន័យថាយើងធ្លាប់មក ចាំបានថាពួកយើងមកញ៉ាំគៀវបុរាណដាក់ផ្សិតឆែនពីយ៉ុងដំឡូងបារាំងនេះឯង ម៉ាក់មានការចងចាំល្អណាស់ ថ្ងៃនេះការចង់ចាំមកល្អណាស់ចាំអីបានទៀតទេ ចាំបានគ្រប់យ៉ាងនឹងហើយម៉ាក់ចាំនាងជើងល្អនឹងបានទៀត និយាយពីគេធ្វើអីម៉ាក់ លោកអើយគេនេះណាសុកក៏ចង់ធ្វើប្រពន្ធចង់បំផ្លាញក្រុមគ្រួសារគេបើជាសម័យមុនត្រូវជាប់ជុចជ្រូកហើយស្លាប់ហើយនៅត្រូវឡើងរកាដែកទៀត ម៉ាក់ពិសាតែសិនទៅរឿងអតីតកាលយល់អបបើភ្លេចចោលទៅមិនបាច់ចាំវាក៏បាន អ្នកណាថាជារឿងអតីតកាលនោះរឿងទើបតែប្រហែលថ្ងៃនេះឯងគេមកផ្ទះយើងដែរណា មែនហើយ អូលោកដែលមកញ៉ាំឆ្អឹងជំនីជ្រូកនឹងដឹង មិនមែនលើកនឹងទេលើកផ្សេងទៀតថ្ងៃមុនគេមករកម៉ាក់និយាយថាខ្លួនឯងមិនសប្បាយចិត្តចង់ដឹងថាលួឈើងសុខសប្បាយអត់ ហើយម៉ាក់ឆ្លើយថាយ៉ាងម៉េច ឲ្យម៉ាក់ឆ្លើយយ៉ាងម៉េចម៉ាក់ក៏យកទូរស័ព្ទឲ្យគេមើលរូបថតក្រុមគ្រួសារយើងឲ្យមើលថាពួកឯងនឹងស្រឡាញ់គ្នាខ្លាំងប៉ុណ្ណាមើលថាពួកឯងកតញ្ញូនឹងខ្ញុំប៉ុណ្ណាពេលគេឃើញហើយក៏គ្មានអីនិយាយស្រក់ទឹកភ្នែកទៅវិញទៅ ទិញតង់ចៅបើដូចដែលម៉ាក់និយាយលឹមឆៃលីនដឹងរឿងរបស់យើងហើយតាមែនទេថ្នាំ ចា នេះឡា ចា ណាម៉ាក់ឡើងទៅ ចា ទៅផ្ទះទៅ ចាដឹងហើយ អត់ដឹងទេ បាយបាយ ឡើងទៅសម្រានទៅ ប្រពន្ធលោកម្រម៉ាក់ខ្ញុំលោកដឹងទេយើងថារូបក្រុមគ្រួសារជាច្រើនឆ្នាំគេមកជិះដឹងថាលោកមិនមែនជាកូនប្រសាតែម្ដងទេពេលនេះគេដឹងរឿងរបស់យើងអស់ហើយដឹងរយៈនេះខុសធម្មតាឬអត់ អត់ទេដូចគ្នារាល់ថ្ងៃគ្មាននិយាយអីពិសេសផងហើយក៏គិតប្រិបត្តិអីឆាប់ទៅវិញទៅ លោកទីងតើប្រពន្ធលោកទៅទេសចរមកវិញហើយនៅ ហ៎ បើមកវិញហើយដូរកាតថ្មីទៅ អ
ខ្ញុំដឹងហើយណាអរគុណច្រើន បាទអរគុណ ប្រពន្ធលោកទៅទេសចរអី អត់ទេគេថាចង់ចូលតួពេលដែលឃើញមុខខ្ញុំទៅសម្ដែងមិនកើតក៏សុំនៅជាមួយនឹងអាហាន មិនក៏លោកជឿគ្មានអារម្មណ៍ថាចម្លែកទេអី តែបានដើម្បីថតកុនពេលដែលលើកម៉ាក់របស់នាងថាជួបនឹងគេហើយដំបងគិតថាគ្មានអីតែពេលនេះគួរតែមានអីហើយ មែនហើយថ្ងៃនេះមិនលើលោកនិយាយទេណា មួយរយៈនេះរវល់ក៏ភ្លេចប្រាប់ទៅអ្នកជំនាញផ្នែកស្នេហាយើងធ្លាប់ថតកុនរឿងនេះដែរមានមួយក្នុងដៃក៏ល្អជាងរបូតទៅទាំងពីរពេលណាលោកមានស្រីពីរនាក់លោកនឹងជឿក្បាលណា